បាទសូមស្វាគមន៍រីករាយមកកាន់ Channel Cambodia Freedom របស់ខ្ញុំបាទជួបគ្នាសារជាថ្មីទៀតហើយថ្ងៃនេះខ្ញុំនឹងធ្វើការលើកយកនូវអត្ថបទព័ត៌មានថ្មីមួយយកមកអានចែកជូនបងប្អូនបងប្អូនប្រិយមិត្តអរគ្នាបានស្ដាប់និងទស្សនាផងដែរនៅព័ត៌មាននេះគឺជាអត្ថបទដកស្រង់នៅក្នុងស្រុកទេបាទដែលមានចំណងជើងថាមានអ្វីផ្លាច់នៅលើមហាវិថីដាច់ចូលសែនហៅផ្លូវ60ម៉ែត្របាទតកតងជាមួយនឹងតើនឹងមានអ្វីនឹងកើតឡើងបាទនៅលើមហាវិថីដាច់ចូលសែនបាទដែលហៅផ្លូវ60ម៉ែត្រនោះដែលកំពុងនឹងសាងសង់នោះបាទតើមានអ្វីកើតឡើងទៅបាទពុកម៉ែបងប្អូនប្រិយមិត្តអរគ្នាបាទមុននឹងឈានទៅដល់នៃព័ត៌មាននេះទាំងស្រុងក៏សូមធ្វើការជួយចែកសាមអ្នកមួយ Subscribe ឬពាក្យជឿនឹងរូបកណ្ដឹងដើម្បីទទួលបាននូវព័ត៌មានថ្មីថ្មីជាបន្តបន្តទៀតប្រចាំថ្ងៃផងដែរបាទកុំឲ្យខាត់ពេលយូរសូមតាមដានជាមួយខ្ញុំបាទដូចតទៅនេះអញ្ញាធរិទ្ធនីភ្នំពេញបានចុះពន្លឿនគម្រោងពង្រីកផ្លូវភ្ជាប់ពីផ្លូវ60ម៉ែត្រឬផ្លូវ30ម៉ែត្រឬមហាវិថីសម្ដេចតេជោហ៊ុនសែនជាមួយនឹងផ្លូវ271ឲ្យហើយនៅឆ្នាំ2019នេះដើម្បីបង្កលក្ខណៈងាយស្រួលដល់ការធ្វើដំណើរចរាចរណ៍របស់ប្រជាពលរដ្ឋលោកខុនស្រេងអភិបាលរាជធានីភ្នំពេញបានណែនាំដល់ក្រុមកម្មករជំនាញត្រូវសម្រុកការស្ថាបនាផ្លូវតភ្ជាប់ពីផ្លូវ60ម៉ែត្រឬផ្លូវសម្ដេចតេជោហ៊ុនសែនជាមួយនឹងផ្លូវ271ស្ថិតក្នុងភូមិសាសភូមិ7សង្កាត់ចាក់អង្រែលើខណ្ឌមានជ័យឲ្យហើយតាមផែនការកំណត់គណៈបច្ចុប្បន្នផ្លូវខាងលើត្រូវមានលក្ខណៈតូចចង្អៀតពិបាកធ្វើដំណើរប្រឈមនឹងការកកស្ទះចរាចរណ៍ជាប្រចាំការសម្រុកស្ថាបនាគម្រោងពង្រីកច្រកចូលផ្លូវ20ម៉ែត្រឲ្យកាន់តែធំបានធ្វើឡើងបន្ទាប់ពីអាជ្ញាធរនិងក្រុមហ៊ុនអភិវឌ្ឍន៍បានដោះស្រាយផលប៉ះពាល់ជូនប្រជាពលរដ្ឋដែលមានលំនៅឋាននឹងនៅទីនោះរួចរាល់ដោយអនុវត្តតាមរូបមន្តឈ្នះឈ្នះរបស់សម្ដេចតេជោហ៊ុនសែនក្នុងឱកាសចុះត្រួតពិនិត្យកសិដ្ឋានស្ថាបនាផ្លូវនេះលោកខួនស្រីអភិបាលរាជធានីភ្នំពេញបានអះអាងថាផ្លូវនេះជាប្រព័ន្ធផ្លូវយុទ្ធសាស្ត្រដ៏សំខាន់មួយរំដោះចរាចរចេញចូលក្រុងយ៉ាងសំខាន់ហើយបច្ចុប្បន្នប្រជាពលរដ្ឋបានធ្វើដំណើរឆ្លងកាត់ផ្លូវនេះយ៉ាងមមាញឹកលោកសង្ឃពិសិដ្ឋប្រធានមន្ទីរសាធារណការនិងដឹកជញ្ជូនរាជធានីភ្នំពេញបានឲ្យដឹងថាតាមការចុះពិនិត្យមើលជាក់ស្ដែងការបើកលំហមហាវិថីសម្ដេចតេជោហ៊ុនសែនឬហៅផ្លូវ60ម៉ែត្រនៅចំណុចប្រសពផ្លូវ271និងផ្លូវមនីវងលោកខុនស្រីអភិបាលរាជធានីភ្នំពេញបានឲ្យដឹងថាក្រុមហ៊ុន ING ជំរុញការស្ថាបនាផ្លូវឲ្យរួចរាល់មុនថ្ងៃបុណ្យ9សុំទោសថ្ងៃឲ្យរួចរាល់មុនថ្ងៃបុណ្យឯករាជ្យ9វិច្ឆិកាលោកប្រធានមន្ត្រីបានបន្តទៀតថាចំពោះផលប៉ះពាល់ប្រជាពលរដ្ឋបានឯកភាពទទួលយកផ្ទះថ្មថ្មីដែលក្រុមហ៊ុនសង់ជូនដោយសេចក្តីរីករាយដើម្បីបើកកសិដ្ឋាន
ផ្លូវអ៊ុតកៅស៊ូដាក់ឲ្យបងប្អូនប្រជាពលរដ្ឋធ្វើដំណើរនៅចុងឆ្នាំ2019នេះជួបជាមួយមន្ត្រីជាន់ខ្ពស់សាលាក្រុងរាជធានីភ្នំពេញថ្ងៃដដែលបានប្រាប់កោះសន្តិភាពក្នុងលក្ខខណ្ឌមិនបិញចេញឈ្មោះប្រាប់កោះសន្តិភាពថាទីនេះឈ្មោះមហាវិថីដេជោសែនហៅផ្លូវ60ម៉ែត្រប៉ុន្តែការពិតជាក់ស្ដែងមានតែ30ម៉ែត្រទេចំណែកខាងជាចិញ្ចើមអត់សណ្ដាប់ធ្នាប់30ម៉ែត្រទុកចោលមន្ត្រីដតដែលបានចាក់កាលកៅស៊ូតែ30ម៉ែត្រគួរហៅផ្លូវ30ម៉ែត្រទៅមិនបោកប្រាស់មហាជនមន្ត្រីដតដែលនិយាយតិចថាក្រុមហ៊ុនមួយនេះគោរពតាមកិច្ចសន្យាយឺតពេលម្យ៉ាងទៀតការសង្ស័យដោយបារម្ភពីការរំដោះស្រាយផលប៉ះពាល់ខ្លាចយឺតខ្លាចបង្កើតបញ្ហាយឺតនៅពេលណាមួយប្រសិនបាទនៅយឺតបែបនេះប៉ុន្តែយ៉ាងណាមិញទំនងក្រុមហ៊ុនអុកញ៉ាអឹងប៊ុនហ៊ូនឹងកែប្រែនៅរូបភាពយ៉ាងយឺតយ៉ាងវិនខានព្រោះមហាជនកំពុងចាប់អារម្មណ៍បាទតកតងជាមួយផ្លូវនេះគឺកំពុងតែសាងសង់បាទសម្រុកអស់ហើយបាទមុនថ្ងៃទី9វិច្ឆិកាឆ្នាំ2019នេះបាទបាទជាចុងបញ្ចប់នេះព័ត៌មាននេះក៏សូមអរគុណចំពោះពុកម៉ែបងប្អូនប្រិយមិត្តអរគុណដែលបានចំណាយពេលវេលាដ៏មានតម្លៃតាមដានជាមួយនឹងព័ត៌មានឆ្នេររបស់ខ្ញុំបាទសូមអរគុណសូមជម្រាបលា